មិនអង្គុយលេង Facebook ខ្ញុំអង្គុយលើពូកស្រាប់តែខ្មោចវាលងកំពុងឆាតអាយ៉ានិយាយសាសងស្រាប់តែខ្មោចវាលងវាលងទាញពូកកំពុងឆាតអាយ៉ានិយាយសាសងស្រាប់តែខ្មោចវាលងវាលងទាញពូកយប់មិញខ្ញុំកំពុងអង្គុយជ្រៀងខ្ញុំអង្គុយឃើញពីងស្រាប់តែខ្មោចវាលងយប់មិញខ្ញុំកំពុងអង្គុយជ្រៀងខ្ញុំអង្គុយឃើញពីងស្រាប់តែខ្មោចវាលងច្រៀងមិនទាន់ចប់មួយបទផងស្រាប់តែខ្មោចវាលងវាលងក្បែរពីងច្រៀងមិនទាន់ចប់មួយបទផងស្រាប់តែខ្មោចវាលងវាលងក្បែរពីងខែមុនពេលថ្ងៃរៀបលិចខ្ញុំទៅលេងក៏ពេចស្រាប់តែខ្មោចវាលងខែមុនពេលថ្ងៃរៀបលិចខ្ញុំទៅលេងក៏ពេចស្រាប់តែខ្មោចវាលងមិនទាន់បានដើរលេងសោះផងស្រាប់តែខ្មោចវាលងលងនៅឯក៏ពេចមិនទាន់បានដើរលេងសោះផងស្រាប់តែខ្មោចវាលងលងខ្ញុំនៅឯក៏ពេចណោះគេដេញចាប់ចោលក្បែរវត្តប៉ូលីសចេញមកព័ន្ធតាមការពិតខ្មោចលងគេដេញចាប់ចោលក្បែរវត្តប៉ូលីសចេញមកព័ន្ធតាមការពិតខ្មោចលងគិតទៅឃ្លានចោលអីផងគឺខ្មោចវាលងឲ្យប៉ូលីសចេញព័ន្ធគិតទៅឃ្លានចោលអីផងគឺខ្មោចវាលងឲ្យប៉ូលីសចេញព័ន្ធហើយទៅណាជួបតាខ្មោចមុខដែលដែលនឹងរស់មិនបានយូរទេខ្ញុំខ្ញុំទៅលេងចំការកស៊ូឃើញតែមីងបាត់ពូស្រាប់តែខ្មោចវាលងខ្ញុំទៅលេងចំការកស៊ូឃើញតែមីងបាត់ពូស្រាប់តែខ្មោចវាលងមិនទាន់បាននិយាយជាមួយមីងផងស្រាប់តែខ្មោចវាលងវាលងរកពូមិនទាន់បាននិយាយជាមួយមីងផងស្រាប់តែខ្មោចវាលងវាលងរកពូថ្ងៃមុនទៅប្រឡងចម្រៀងខ្ញុំប្រឡងយកពៀនស្រាប់តែខ្មោចវាលងថ្ងៃមុនទៅប្រឡងចម្រៀងខ្ញុំប្រឡងយកពៀនស្រាប់តែខ្មោចវាលងគេមិនទាន់ដាក់ពិន្ទុឲ្យផងស្រាប់តែខ្មោចវាលងប្រចង់បានពៀនគេមិនទាន់ដាក់ពិន្ទុឲ្យផងស្រាប់តែខ្មោចវាលងអាមុខតែតែចង់បានពៀនតែបីខ្ញុំទៅលេងក៏ពេចស្រាប់តែខ្មោចវាលងខែមុនពេលថ្ងៃរៀបលិចខ្ញុំទៅលេងក៏ពេចស្រាប់តែខ្មោចវាលងមិនទាន់បានដើរលេងសោះផងស្រាប់តែខ្មោចវាលងលងនៅឯក៏ពេចមិនទាន់បានដើរលេងសោះផងស្រាប់តែខ្មោចវាលងលងខ្ញុំនៅឯក៏ពេចណោះគេដេញចាប់ចោលក្បែរវត្តប៉ូលីសចេញមកព័ន្ធតាមការពិតខ្មោចលងគេដេញចាប់ចោលក្បែរវត្តប៉ូលីសចេញមកព័ន្ធតាមការពិតខ្មោចលងគិតទៅឃ្លានចោលអីផងគឺខ្មោចវាលងឲ្យប៉ូលីសចេញព័ន្ធគិតទៅឃ្លានចោលអីផងគឺខ្មោចវាលងឲ្យប៉ូលីសចេញព័ន្ធខ្ញុំទៅលេងចំការកស៊ូឃើញតែមីងបាត់ពូស្រាប់តែខ្មោចវាលងខ្ញុំទៅលេងចំការកស៊ូឃើញតែមីងបាត់ពូស្រាប់តែខ្មោចវាលងមិនទាន់បាននិយាយជាមួយមីងផងស្រាប់តែខ្មោចវាលងវាលងរកពូមិនទាន់បាននិយាយជាមួយមីងផងស្រាប់តែខ្មោចវាលងវាលងរកពូថ្ងៃមុនទៅប្រឡងចម្រៀងខ្ញុំប្រឡងយកពៀនស្រាប់តែខ្មោចវាលងថ្ងៃមុនទៅប្រឡងចម្រៀងខ្ញុំប្រឡងយកពៀនស្រាប់តែខ្មោចវាលងគេមិនទាន់ដាក់ពិន្ទុឲ្យផងស្រាប់តែខ្មោចវាលងប្រចង់បានពៀនគេមិនទាន់ដាក់ពិន្ទុឲ្យផងស្រាប់តែខ្មោចវាលងអាមុខតែតែចង់បានពៀនតែបី